មន្ត្រីជាន់ខ្ពស់គណៈបកប្រឆាំងនិងជាកូនស្រីច្បងរបស់លោកកឹមសុខាគឺកញ្ញាកឹមមនោវិជ្ជាបង្ហាញសុតិធិនិយមក្រោយជំនួបជាមួយរដ្ឋមន្ត្រីការបរទេសអូស្ត្រាលីអ្នកស្រី Julia Bishop នៅក្នុងទីក្រុងកង់បេរ៉ានៃប្រទេសអូស្ត្រាលីនៅថ្ងៃទី15ខែសីហានេះកញ្ញាកឹមមនោវិជ្ជាជឿជាក់ថារដ្ឋាភិបាលអូស្ត្រាលីនឹងដាក់ទណ្ឌកម្មលើមន្ត្រីរបបលោកហ៊ុនសែនទៅតាមសំណើរបស់បកប្រឆាំងដើម្បីស្ដារសិទ្ធិមនុស្សនិងលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាឡើងវិញកញ្ញាកឹមមនោវិជ្ជាថាទណ្ឌកម្មទាំងនោះសំដៅទៅលើការបិទទិដ្ឋាការការបង្កកទ្រព្យសម្បត្តិមន្ត្រីរបបលោកហ៊ុនសែននិងក្រុមគ្រួសារនិងការយកចិត្តទុកដាក់របស់ប្រទេសអូស្ត្រាលីក្នុងការធានាឲ្យកម្ពុជាងាកមករកគន្លងប្រជាធិបតេយ្យតាមស្មារតីនៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីមុនជំនួបនេះរដ្ឋាភិបាលអូស្ត្រាលីតាមរយៈអ្នកស្រី Julia Bishop បានបញ្ជាក់ជំហររបស់ខ្លួនប្រាប់ប្រព័ន្ធផ្សព្វផ្សាយអូស្ត្រាលី ABC រួចទៅហើយថារដ្ឋាភិបាលអូស្ត្រាលីព្រួយបារម្ភយ៉ាងខ្លាំងចំពោះការរៀបចំការបោះឆ្នោតនៅកម្ពុជាដែលអូស្ត្រាលីចាត់ទុកថាមិនសេរីនិងមិនយុត្តិធម៌ដោយសារតែស្ថានភាពរំលោភសិទ្ធិមនុស្សនិងប្រជាធិបតេយ្យធ្ងន់ធ្ងរអ្នកស្រីអះអាងថាអូស្ត្រាលីមានជំរឿសច្រើនដែលកំពុងពិចារណាដើម្បីតបតទៅនឹងស្ថានភាពនៅកម្ពុជាហើយនឹងពិគ្រោះគ្នាជាមួយប្រទេសជាមិត្តដើម្បីពិចារណារោគចំណាត់ការទាំងឡាយដែលមានប្រសិទ្ធភាពឆ្លើយតបទៅនឹងការរំលោភសិទ្ធិមនុស្សនិងប្រជាធិបតេយ្យនេះក្រៅពីជួបមន្ត្រីជាន់ខ្ពស់រដ្ឋាភិបាលអូស្ត្រាលីនៅថ្ងៃដ៏ដាលនេះដែរកញ្ញាកឹមមនោវិជ្ជាក៏បានជួបជាមួយមន្ត្រីជាន់ខ្ពស់បកប្រឆាំងដែរគឺរដ្ឋមន្ត្រីការបរទេសស្រមោលនិងជាសមាជិកព្រឹទ្ធសភាអ្នកស្រី Penny Wong នៅពេលនេះទាំងបកប្រឆាំងនិងបកកាន់អំណាចរបស់ប្រទេសអូស្ត្រាលីមានជំហរដូចគ្នាជុំវិញការមិនពេញចិត្តទៅនឹងការបោះឆ្នោតនិងការរៀបដំណើរការរៀបចំបោះឆ្នោតនៅកម្ពុជាបាទនាពេលនេះកញ្ញាកឹមមនោវិជ្ជាកំពុងតែភ្ជាប់តាមខ្សែទូរស័ព្ទជាមួយយើងពីប្រទេសអូស្ត្រាលីហើយខ្ញុំបាទក៏នឹងជជែកពិភាក្សាបន្ថែមជាមួយកញ្ញាជុំវិញលទ្ធផលនៃជំនួបរបស់នាងថ្ងៃនេះជាមួយនឹងតំណាងរដ្ឋាភិបាលប្រទេសអូស្ត្រាលីជាមួយនឹងតំណាងបកប្រឆាំងហើយនឹងជាទូទៅតាក់ទងទៅនឹងកិច្ចខិតខំប្រឹងប្រែងរបស់កញ្ញាក្នុងការគៀកងក្នុងការធ្វើសកម្មការទូតជាមួយនឹងសហគមន៍អន្តរជាតិបាទខ្ញុំបាទសូមជម្រាបសួរកញ្ញាកឹមមនោវិជ្ជាបាទចាជម្រាបសួរលោកចន្ទរបាទកញ្ញាខ្ញុំតាមពិតនឹងមុននឹងសម្ភាសជាមួយកញ្ញានឹងខ្ញុំបានស្ដាប់កញ្ញាបានសម្ភាសជាមួយនឹងវិទ្យុ ABC ហើយវិទ្យុ ABC ជាវិទ្យុធំមួយនៅប្រទេសអូស្ត្រាលីហើយកញ្ញាខិតខំប្រឹងប្រែងណាស់ពន្យល់ទៅរដ្ឋាភិបាលអូស្ត្រាលីថ្មីត្បិតតែរដ្ឋាភិបាលអូស្ត្រាលីមានការស្ទាក់ស្ទើរយ៉ាងណាក៏ដោយចុះក្នុងការចេញច្បាប់ដាក់ទណ្ឌកម្មដល់មន្ត្រីជាន់ខ្ពស់ដល់គណៈបកកាន់អំណាចនៅប្រទេសកម្ពុជានេះអ្នកស្រីបានបញ្ជាក់នៅក្នុងកិច្ចសម្ភាសជាមួយវិទ្យុ ABC នឹងថាយ៉ាងណាក៏ដោយចុះក៏លោកហ៊ុនសែនមិនដាល់ទៅស្ដាប់ប្រទេសអូស្ត្រាលីអីម្ដងណាទេតើក្នុងជំនួបជាមួយអ្នកកញ្ញាជាមួយនឹងអ្នកស្រីរដ្ឋមន្ត្រីការបរទេសនេះកញ្ញាមានសង្ឃឹមបែបណាដែរទេថាតើរដ្ឋាភិបាលអូស្ត្រាលីនឹងចាត់វិធានការដើរតាមប្រទេសដទៃទៀតដូចជាសហរដ្ឋអាមេរិកឬជាដើមដែរទេបាទចាខ្ញុំមានជំនឿថារដ្ឋាភិបាលអូស្ត្រាលីគាត់នឹងចាត់វិធានការទាំងអស់នោះពីព្រោះដោយសារស្ថានភាពនៅក្នុងប្រទេសកម្ពុជាសប្តាហ៍ថ្ងៃនេះវាអាក្រក់រហូតមិនអាចឲ្យគេបិទភ្នែកបានបើសិនជាអូស្ត្រាលីឬក៏ប្រទេសសេរីខ្លះបិទភ្នែកគាត់មានការអាម៉ាស់ដូច្នេះហើយគាត់ត្រូវទៅចាត់វិធានការហើយវិធានការទាំងអស់នោះគឺមានផលប៉ះពាល់ជាអវិជ្ជមានដល់គាត់ដូច្នេះហើយគ្មានមូលហេតុអ្វីដែលគាត់មិនគួរធ្វើទេដូច្នេះហើយទើបជាខ្ញុំមានសង្ឃឹមហើយខ្ញុំជឿជាក់ថាការខិតខំប្រឹងប្រែងរបស់យើងទាំងអស់គ្នាហើយនឹងប្រទេសដទៃទៀតដែលគាត់ពិភាក្សាគ្នានឹងឧទាហរណ៍សហរដ្ឋអាមេរិកក៏គាត់បានជំរុញឲ្យប្រទេសអូស្ត្រាលីធ្វើចំណាត់ការតាក់ទងទៅនឹងកបិទិកការនឹងផងដែរដូច្នេះចរន្តទាំងអស់នឹងហើយធ្វើឲ្យខ្ញុំជឿថានឹងជំរុញឲ្យប្រទេសអូស្ត្រាលីគាត់សម្រេចនៅវិធានការទាំងអស់នោះបាទខ្ញុំបាទមិញនេះនៅក្នុងកម្មវិធី VTV ខ្ញុំបាទក៏បានសម្ភាសជាមួយលោកពូហុងលីមដែលបានអញ្ជើញទៅប្រជុំជួបជាមួយនឹងកញ្ញាដែរជាមួយនឹងអ្នកស្រី Julie Bishop នឹងលោកហុងលីមបានជម្រាបថាការពិតនឹងពីខាងភៀកគីអូស្ត្រាលីវិញពីខាងអ្នកស្រី Julie Bishop ដែលជារដ្ឋត្រីការបរទេសអូស្ត្រាលីនឹងបានស្នើមកវិញថាឲ្យកញ្ញានឹងជួយធ្វើបញ្ជីឈ្មោះជនទាំងឡាយណាដែលគួរតែនៅក្នុងបញ្ជីខ្មៅបើសិនជារដ្ឋាភិបាលអូស្ត្រាលីនឹងចេញច្បាប់បែបហ្នឹងមែនតើកញ្ញាអាច
រៀបរាប់ត្រួសត្រាសទេតើបញ្ជីរបស់កញ្ញាដែលគ្រងនឹងដាក់ទៅឲ្យរដ្ឋាភិបាលអូស្ត្រាលីនឹងស្តៀងគ្នានឹងបញ្ជីដែលមាននៅក្នុងសហរដ្ឋអាមេរិកនេះទេឬមួយក៏ខុសគ្នាបែបណាបាទជាការពិតគាត់បានសួររកបញ្ជីទាំងអស់នោះមែនហើយពួកយើងខ្ញុំនឹងបញ្ជូនព័ត៌មានទៅជូនខាងរដ្ឋាភិបាលអូស្ត្រាលីហើយព័ត៌មានទាំងអស់នោះខ្ញុំជឿជាក់ថាប្រទេសអូស្ត្រាលីខ្លួនឯងក៏អាចទទួលយកបានពីមជ្ឈដ្ឋានឯករាជ្យនិងមជ្ឈដ្ឋានដទៃទៀតដែលមិនមែនជាគណៈបក្សសង្គមជាតិផងដែរតែខ្ញុំជឿថាព័ត៌មានទាំងអស់នោះវានឹងដូចគ្នាព្រោះយើងក៏និយាយការពិតមជ្ឈដ្ឋានដទៃទៀតក៏និយាយការពិតហើយខ្ញុំជឿជាក់ថាព័ត៌មានទាំងអស់នោះនឹងជួយក្នុងការធ្វើសេចក្តីសម្រេចដល់រដ្ឋាភិបាលអូស្ត្រាលីចំពោះព័ត៌មានលម្អិតតកតងនឹងឈ្មោះអ្នកណាខ្លះព័ត៌មាននេះខ្ញុំសូមសុខឱកាសនឹងជូនរដ្ឋាភិបាលអូស្ត្រាលីជាអ្នកប្រកាសទៅចោះនៅពេលណាដែលគាត់សម្រេចធ្វើវិធានការនោះព្រោះខ្ញុំមិនអាចនិយាយជំនួសបានទេបាទអរគុណខ្ញុំយល់ពីបញ្ហានេះតើកញ្ញានឹងនៅប្រទេសអូស្ត្រាលីមានសកម្មភាពការទូតនៅប្រទេសអូស្ត្រាលីនឹងទៀតទេហើយបើមានតើនឹងធ្វើអ្វីទៀតហើយបើសិនជាមិនមានទេក្រៅពីប្រទេសអូស្ត្រាលីកញ្ញានឹងទៅធ្វើអីទៀតនៅប្រទេសណាចាកាពិតស្អែកព្រឹកនេះខ្ញុំចេញដំណើរពីប្រទេសអូស្ត្រាលីទៅប្រទេសញូហ្សេឡង់ដោយថ្ងៃច័ន្ទខាងមុខនេះខ្ញុំមានជំនួបជាមួយនឹងលោកអនុរដ្ឋមន្ត្រីក្រសួងការបរទេសនៅប្រទេសញូហ្សេឡង់ដើម្បីស្នើគាត់ពីបញ្ហាដូចគ្នាអញ្ចឹងដែរទី1ស្នើសុំឲ្យមានការបិទទឹកដីការហើយទី2ស្នើសុំឲ្យប្រទេសញូហ្សេឡង់បន្តដឹកនាំការពិភាក្សានិងការចេញសេចក្តីថ្លែងការណ៍ផ្សេងៗនៅក្នុងប្រព័ន្ធអង្គការសហប្រជាជាតិដោយដែលគាត់បានធ្វើពីដងកន្លងមកហើយកាលពីខែ3និងខែ6នេះនៅទីក្រុងហ្សឺណែវនឹងដឹងឲ្យថានៅខែ9ខាងមុខនេះនឹងមានការប្រជុំនៅទីក្រុងហ្សឺណែវម្ដងទៀតហើយលើកនេះយើងសង្ឃឹមថានឹងមានសេចក្តីសម្រេចតែម្ដង resolution ហើយដូច្នេះហើយទើបខ្ញុំសូមឲ្យប្រទេសញូហ្សេឡង់នឹងជួយបន្តដឹកនាំរឿងហ្នឹងហើយក៏សូមឲ្យប្រទេសដទៃទៀតឧទាហរណ៍ដូចជាអូស្ត្រាលីនឹងក៏ចូលរួមនៅក្នុងនឹងដែរបាទបាទកញ្ញាមានសកម្មភាពការទូតច្រើនណាស់ខ្ញុំបាទក៏ធ្លាប់ទៅរាយការណ៍អំពីកិច្ចប្រជុំរបស់កញ្ញាមួយនៅឯបូរីញូវយ៉កនេះជាមួយនឹងតំណាងខាង EU តំណាងអចិន្ត្រៃយ៍របស់ EU គឺសហភាពអឺរ៉ុបប្រចាំអង្គការសហប្រជាជាតិគឺថាកញ្ញាដើរគ្រប់ប្រទេសទាំងអស់ក្នុងការធ្វើសកម្មភាពការទូតនេះខ្ញុំបាទចង់ដឹងថាតើការដែលកញ្ញាធ្វើសកម្មភាពការទូតទាំងឡាយណាដើម្បីគៀកគងឲ្យមានការដាក់គំនាបដាក់ទណ្ឌកម្មចំមុខទៅលើមន្ត្រីរដ្ឋាភិបាលលោកហ៊ុនសែននេះកញ្ញាមានព្រួយបារម្ភថាអាចនឹងធ្វើឲ្យលោកហ៊ុនសែនវិញគៀបសង្កត់បន្តដាក់ទណ្ឌកម្មឪពុករបស់កញ្ញាទេខ្ញុំឃើញថាអ្វីដែលកើតឡើងនៅក្នុងប្រទេសកម្ពុជាយើងនឹងគឺវាអាក្រក់បំផុតទៅហើយហើយដើម្បីរកដំណោះស្រាយដើម្បីឲ្យមកខាងទៀតងាកមកស្ដាប់ខាងអ្នកប្រជាធិបតេយ្យវិញតើតែត្រូវការសម្ពាធបើគ្មានសម្ពាធទេខ្ញុំជឿថាខាងមកខាងទៀតនឹងមិនងាកមកស្ដាប់ខាងអ្នកប្រជាធិបតេយ្យទេអញ្ចឹងផ្ទុយទៅវិញការតស៊ូមតិត្រូវតែធ្វើដើម្បីឲ្យមានដំណោះស្រាយបើមិនជិះគ្មានការតស៊ូមតិនោះក៏គ្មានដំណោះស្រាយដែរបាទអរគុណកញ្ញាដូចខ្ញុំធ្លាប់មិញនេះខ្ញុំសម្ភាសជាមួយនឹងលោកហុងលីមហើយខ្ញុំក៏បានលោកហុងលីមតាពិតនឹងនៅពេលដែលធ្វើដំណើរធ្វើការទូតទៅប្រជុំជាមួយនឹងអ្នកមុខអ្នកការនៅប្រទេសអូស្ត្រាលីឯនឹងលោកហុងលីមជំពាក់ចិត្តទៅនឹងកញ្ញាសម្បើមណាស់ហើយខ្ញុំក៏បានបែងចែករំលែកបទពិសោធន៍ដែរនៅពេលដែលខ្ញុំបានទៅរាយការណ៍ព័ត៌មានអំពីកិច្ចប្រជុំមួយដែលកញ្ញាបានធ្វើបទបង្ហាញនៅចំពោះមុខតំណាងអចិន្ត្រៃយ៍របស់ EU គឺរបស់គុំអឺរ៉ុបនៅឯអង្គការសហប្រជាជាតិប្រមាណខែមុននេះខ្ញុំក៏មានការស្ងើចសរសើរចំពោះចំណេះដឹងផ្នែកនយោបាយចំណេះដឹងផ្នែកការទូតចំណេះដឹងភាសាអង់គ្លេសចំណេះដឹងផ្នែកពន្យល់ទៅភាគីម្ខាងទៀតខ្ញុំមានការស្ងើចសរសើរខ្លាំងណាស់ហើយលោកហុងលីមក៏ស្ងើចសរសើរដែររហូតដល់លើកថាកញ្ញានឹងអាចនឹងដឹកនាំអីគណៈបកដឹកនាំអីបានផងចំពោះកញ្ញាវិញតើមានមហិច្ឆតាដូចដែលមតិដទៃមើលឃើញតែទេចាទី1ខ្ញុំចង់បញ្ជាក់ថាប្រធានគណៈបក្សសង្គ្រោះជាតិគឺលោកកឹមសុខាហើយលក្ខន្តិកៈនិងបទបញ្ជាផ្ទៃក្នុងរបស់គណៈបក្សសង្គ្រោះជាតិមិនអនុញ្ញាតឲ្យអ្នកណាផ្លាស់ប្ដូរប្រធានគណៈបក្សបានទេបើគ្មានសមាជជាតិហើយក្នុងកលតិសៈនេះសមាជជាតិមិនអាចធ្វើទៅរួចទេពីព្រោះថ្នាក់ដឹកនាំយើងនៅថ្នាក់ក្រោមនឹងគឺនៅក្នុងប្រទេសកម្ពុជាទាំងអស់អញ្ចឹងហើយគ្មានជនណាម្នាក់អាចផ្លាស់ប្ដូរថ្នាក់ដឹកនាំគណៈបក្សសង្គ្រោះជាតិក្រៅពីលោកកឹមសុខាចេញបានទេ
បាទក៏ប៉ុន្តែជាមហិច្ឆតាផ្ទាល់ខ្លួនវិញបើសិនជាមានការសមាជជាតិមានអីតើអាចនឹងមានមហិច្ឆតាផ្ទាល់ខ្លួនដែរទេកញ្ញាចំពោះសមាជជាតិគឺសមាជិកគណៈបកគាត់សម្រេចអ្នកណាជាប្រធានបកមិនមែនបុគ្គលម្នាក់ឬបុគ្គល2 3នាក់អាចធ្វើការសម្រេចបានទេហើយដោយខ្ញុំលើកឡើងគឺកលតិសៈនេះមិនអាចមានសមាជគណៈបកកើតឡើងទេពីព្រោះទី1យើងដឹងហើយថាស្ថានភាពអ្នកគ្រប់គ្រងប្រជាប្រអមកម្មជនយើងនៅខាងក្នុងយើងធ្វើមកធ្វើសមាជកើតថ្នាក់ដឹកនាំមិនទាំងនៅក្នុងប្រទេសផងហើយសកម្មជនទាំងអស់ត្រូវបានគេរារាំងថាងមួយចំនួនធំរារាំងមិនឲ្យធ្វើនយោបាយអញ្ចឹងសមាជបកមិនអាចធ្វើទៅរួចទេហើយសមាជបកក៏មិនអាចធ្វើនៅខាងក្រៅដែរពីព្រោះថ្នាក់ដឹកនាំថ្នាក់ជាតិទាំងអស់ដែលយើងត្រូវឲ្យធ្វើសមាជឲ្យត្រូវតាមលក្ខន្តិកៈហ្នឹងគាត់នៅក្នុងប្រទេសកម្ពុជាអញ្ចឹងមិនអាចទៅរួចទេអ្នកណាក៏ដោយក៏មិនអាចប្រមាថយកដំណែងរបស់លោកកឹមសុខាដែលកំពុងនៅជំងឺងោនៅជាប់ពន្ធនាគារផងដែរដែលអន្តរជាតិទាំងមូលនឹងជាប្រដ្ឋខ្មែរកំពុងតែទាមទាររោគយុតិធម៌ជូនបាទឥឡូវងាកមកយុទ្ធសាស្ត្រនានាក្នុងការដែលតតាំងជាមួយនឹងរដ្ឋាភិបាលក្រុងភ្នំពេញវិញកញ្ញាបានដឹងហើយល្ងាចនេះគណៈកម្មការជាតិរៀបចំការបោះឆ្នោតបានប្រកាសលទ្ធផលជាផ្លូវការហើយថាគណៈបកប្រជាជនកម្ពុជាគឺស៊ីដាច់ទាំង125អាសនៈហើយកញ្ញាក៏បានទទួលព័ត៌មានដែរគឺថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនគឺតក់ក្រហល់ជាទីបំផុតក្នុងការប្រកាសបង្កើតរដ្ឋាភិបាលថ្មីលោកបានទៅទូលបកូនណាដើម្បីសុំឲ្យមកបង្កើតរដ្ឋាភិបាលថ្មីនឹងគឺថាឲ្យបានយ៉ាងឆាប់ជាទីបំផុតថ្ងៃនេះក៏លោកបានប្រកាសថាគាត់នឹងចែករំលែកឯទួលនីតិកពេចកពុកអីរដ្ឋលេខាធិការអនុរដ្ឋលេខាធិការឲ្យប្រធានគណៈបកអីមួយចំនួននឹងផងដើម្បីឲ្យមានការចូលរួមជាមួយនឹងរដ្ឋាភិបាលរបស់លោកក្នុងករណីដែលលោកហ៊ុនសែនហាក់ដូចជាទាមទារឲ្យមានការស្របច្បាប់សម្បើមណាស់នៃរដ្ឋាភិបាលឬមួយរបបរបស់លោកដែលកើតឡើងក្រោយការបោះឆ្នោតនេះតើខាងគណៈបកប្រឆាំងវិញកញ្ញាជាមន្ត្រីជាន់ខ្ពស់ស្រាប់ហើយជាអ្នកដើរតួនាទីចម្បងណាស់ក្នុងការធ្វើកិច្ចការការទូតនៅក្រៅតែពីកិច្ចការការទូតនឹងតើគួរមានយន្តការអីផ្សេងទៀតទេក្នុងការទប់ទល់ទៅនឹងសកម្មភាពរបស់លោកហ៊ុនសែននេះបាទខ្ញុំជឿជាក់ថានៅពេលដែលសហគមន៍អន្តរជាតិចាប់ផ្ដើមដាក់ទណ្ឌកម្មបន្ថែមពេលនោះនឹងមានការបន្ទន់អេយ៉ាវ៉ាត់ខ្លះក៏ប៉ុន្តែទោះយ៉ាងណាក៏ដោយការតស៊ូមតិដោយអហិង្សាតែការតស៊ូមតិនៅខាងក្នុងប្រទេសក៏គួរនឹងមានដែរហើយខ្ញុំជឿថានឹងកើតមានខ្ញុំមានជំនឿលើប្រជាប្រដ្ឋខ្មែរគាត់មិននៅស្ងៀមឲ្យប្រទេសយើងធ្លាក់ចូលអាណានិគមចិនទេហើយមិនឲ្យប្រទេសយើងធ្លាក់ចូលមហន្តរាយដូចសពថ្ងៃទេបើយើងមើលទិសដៅសពថ្ងៃហ្នឹងគឺចូលទៅមហន្តរាយហើយទន្ទឹមនឹងនោះខ្ញុំក៏សង្ឃឹមថាថ្នាក់ដឹកនាំនៅក្នុងគណៈបកប្រជាជនកម្ពុជានឹងមានសេចក្តីស្រឡាញ់ចំពោះជាតិបន្តិចបន្តួចដែលធ្វើឲ្យគាត់នឹកឃើញថាគាត់មិនអាចបណ្តោយឲ្យប្រទេសជាតិគាត់ធ្លាក់នៅក្នុងមហន្តរាយខាងមុខនេះទេហើយត្រូវងាកថយក្រោយវិញទាំងអស់គ្នាដោយមិនគិតថាចង់យកចាញ់ឈ្នះឬយកមោទនភាពមកដាក់មុខទេប៉ុន្តែគិតបញ្ហាជាតិបញ្ហាផ្សះផ្សាជាតិជាធំទៅឈលលើមូលដ្ឋានប្រជាធិបតេយ្យនិងគ្រប់គ្នាទៅវិញទៅមកខ្ញុំនៅតែមានជំនឿអញ្ចឹងបាទអរគុណកញ្ញាហើយសូមឲ្យកញ្ញាបន្តដំណើរទៅប្រទេសនូវែលសេឡង់ឲ្យបានជោគជ័យហើយយើងក៏នឹងតាមដានលទ្ធផលនៃរបស់កញ្ញានៅប្រទេសនូវែលសេឡង់ទៀតបាទសូមអរគុណសូមជម្រាបលាទៅត្រឹមនេះបាទចាជម្រាបលាលោកពូអរគុណលោកអ្នកនាងជាទីមេត្រីថ្មីថ្មីនេះមានប្រភពមួយចំនួននៅលើបណ្ដាញសង្គមនិងគេហទំព័រ YouTubeលួចយកស្លាកសញ្ញាឬ logo អត្តបទខ្លឹមសារជាសម្លេងឬវីដេអូរបស់អាស៊ីសេរីទៅបំផន់ព័ត៌មានឬបោកបញ្ឆោតឲ្យមានការចាប់អារម្មណ៍ចង់ចូលមើលច្រើនដើម្បីកេងចំណេញពីការរកប្រាក់តាមប្រព័ន្ធអ៊ីនធឺណិតឬបំរើគោលដៅនយោបាយណាមួយព័ត៌មានពិតរបស់អាស៊ីសេរីមានតែនៅតាមប្រភពចំនួន4ដូចជាខាងក្រោមនេះតែប៉ុណ្ណោះគេហទំព័រផ្លូវការរបស់អាស៊ីសេរី www.rfa.org/khmer គេហទំព័រ YouTube ផ្លូវការរបស់អាស៊ីសេរី www.youtube.com/rfa.khmervideo ទំព័រ Facebook ផ្លូវការរបស់អាស៊ីសេរី www.facebook.com/rfa.cambodia ដែលមានសញ្ញាសម្គាល់ Tick for Kiel និងកម្មវិធីព័ត៌មានអាស៊ីសេរីឬ RFA Appនៅលើទូរស័ព្ទដៃទំនើប smartphone សម្រាប់ប្រព័ន្ធ iPhone និងប្រព័ន្ធ Android សូមអរគុណ
បាទលោកហ៊ុនសែនប្រធានគណៈបកប្រជាជនកម្ពុជាប្រកាសថារបបថ្មីរបស់លោកដែលនឹងបង្កើតឡើងនៅដើមខែក្រោយនឹងរៀបចំឲ្យមានវេទិកាជួបជុំជាមួយថ្នាក់ដឹកនាំគណៈបកតូចតូចចំនួន19ដែលចាញ់ឆ្នោតបកកាន់អំណាចឲ្យមានឱកាសលើកឡើងពីមតិយោបល់ពាក់ព័ន្ធទៅនឹងសកម្មភាពដឹកនាំឬការអនុវត្តច្បាប់របស់ទីស្តីការគណៈរដ្ឋមន្ត្រីលោកហ៊ុនសែនក៏ចង់បានមនុស្សដែលមានសមត្ថភាពរបស់គណៈបកទាំង19ចូលរួមអនុវត្តគោលនយោបាយគណៈបកប្រជាជនកម្ពុជាតាមរយៈការទទួលយកថ្នាក់ដឹកនាំគណៈបកតូចតូចទៅធ្វើជាទីប្រឹក្សានិងរដ្ឋលេខាធិការនៅតាមក្រសួងក្នុងរបបក្រុងភ្នំពេញវេទិកាជួបជាមួយតំណាងគណៈបកនយោបាយចាញ់ឆ្នោតទាំង19ត្រូវបានលោកហ៊ុនសែនចាត់ទុកថាធ្វើឡើងដើម្បីផ្តល់ឱកាសដល់គណៈបកនយោបាយទាំងនោះបានចូលរួមអភិវឌ្ឍប្រទេសជាតិជាការបង្កើតវប្បធម៌សន្តិនិរវាងបកនៅក្នុងរដ្ឋសភានិងបកនយោបាយនៅក្រៅរដ្ឋសភាសមាជិកក្រុមអ្នកវិភាគវ័យក្មេងលោកបុងដែតហៅការលើកឡើងរបស់លោកហ៊ុនសែនដើម្បីទប់ទល់លំហូរប្រតិកម្មរបស់គណៈបកតូចតូចខ្លះដែលរកឃើញថាព្រឹត្តិការណ៍ថ្ងៃ29កក្កដាគឺជាការបោះឆ្នោតคล้ายๆនិងដើម្បីតបស្នងសងគុណឲ្យគណៈបកមួយចំនួនដែលបានជួយជ្រោមជ្រែងហែហមគណៈបកកាន់អំណាចក្នុងការសម្លាប់លទ្ធិប្រជាធិបតេយ្យដែលអនុញ្ញាតឲ្យលោកហ៊ុនសែនបានកាន់អំណាចបន្តទៀតអគ្គលេខាធិការគណៈបកខ្មែរឈប់ក្រលោកស៊ិនសវណ្ណរិទ្ធប្រាប់អាស៊ីសេរីថាគណៈបកខ្មែរឈប់ក្រមិនត្រឹមតែមិនទទួលយកដំណែងរបស់លោកហ៊ុនសែនផ្ដាល់ឲ្យទេគណៈបកនេះបានដាក់ពាក្យប្តឹងលោកហ៊ុនសែនថែមទៀតផងដែលបានបំភិតបំភ័យពលរដ្ឋនៅមុនពេលបោះឆ្នោតលោកស៊ិនសវណ្ណរិនថាមិនថាតំណែងទីប្រឹក្សាមិនថាតំណែងរដ្ឋលេខាធិការឬអាសនៈក្នុងរដ្ឋសភាទេគណៈបកនេះមិនទទួលយកដាច់ខាតព្រោះគណៈបកខ្មែរឈប់ក្រធ្វើនយោបាយដើម្បីលទ្ធិប្រជាធិបតេយ្យពិតប្រាកដមិនមែនធ្វើនយោបាយដើម្បីចង់បានតំណែងនោះឡើយបើទោះបីជាគណៈបកខ្លះមិនទទួលយកតំណែងដែលលោកហ៊ុនសែនគ្រោងផ្ដល់ឲ្យលោកហ៊ុនសែនអះអាងថាយ៉ាងហោចណាស់មានគណៈបកចំនួន2កំពុងរត់ការសុកលុយទិញតំណែងនៅអាណត្តិថ្មីដោយអាណត្តិមុនដែរគឺគណៈបកហ៊ុនស៊ីនពេជ្រនិងគណៈបកខ្មែររួបរមជាតិរបស់លោកញឹកប៊ុនឆៃបាទលោកអ្នកនាងជាទីមេត្រីលោកសំរៀងស៊ីស្វាគមន៍លោកហ៊ុនសែនដែលអះអាងថានឹងសហការជាមួយប៉ូលីសអន្តរជាតិអង្គពលដើម្បីចាប់ខ្លួនលោកដែលចោទថាលោកជាអ្នកគ្រប់គ្រងគ្រប់គ្រង Facebook របស់លោកហ៊ុនសែននោះលោកសំរៀងស៊ីប្រធានចលនាសង្គ្រោះជាតិលើកឡើងថាលោកហ៊ុនសែនមានមនុស្សជំនាញខាងបច្ចេកវិទ្យាគ្រប់គ្រងនឹងការពី Facebook របស់លោកហើយគ្មានអ្នកណាម្នាក់អាចចូលលួចគ្រប់គ្រង Facebook របស់លោកហ៊ុនសែនបានឡើយលោកបន្ថែមថាករណីលោកហ៊ុនសែនប្រឌិតឡើងដោយខ្លួនឯងតែប៉ុណ្ណោះមានទំព័រ Facebook ណាដែលមានការគ្រប់គ្រងការកាពីល្អជាងទំព័រលោកហ៊ុនសែនទេនៅប្រទេសកម្ពុជានៅទ្វីបអាស៊ីផងដូច្នេះគ្មានអ្នកណាចូលចោះទេខ្ញុំគ្មានមជ្ឈបាយអីទៅចូលហែកទំព័រលោកហ៊ុនសែនទេរឿងហ្នឹងគឺលោកហ៊ុនសែនគាត់បង្ហោះអ្វីខ្លួនគាត់គាត់ស្ដាយក្រោយគាត់បាននិយាយខ្លួនគាត់គាត់ថាគាត់នឹងជូននឹងដាក់ទៀនឲ្យគណៈបកតូចតូចខ្លះដែលមិនបានជាប់កៅអីនៅរដ្ឋសភាគាត់ថាគាត់នឹងឲ្យមិនជាប់ក៏គាត់ឲ្យដែរដល់គាត់និយាយអញ្ចឹងទៅឃើញថាគាត់មនុស្សដូចថាមិនសូវយល់គ្មានអ្នកណាអាចឲ្យកៅអីដូចគេចែកស្គរក្របឲ្យកូនក្មេងអញ្ចឹងគេមានអ្នកខ្លះគេចេះជាងគាត់គេប្រាប់គាត់ថាគុំទៅសេអញ្ចឹងវាខុសឆ្គងណាស់ចាំបានគាត់លុកចោលភ្លាមតើគាត់លុកចោលភ្លាមគាត់មិនសារភាពថាគាត់ច្រឡំលើកយោបល់ឆ្គងបែបហ្នឹងទៅគាត់លុកចោលវិញគាត់ថាមិនមែនទេសាប់ដាំងស៊ីអានេះគាត់និយាយមែនទេបាទលោកហ៊ុនសែននៅថ្ងៃទី15សីហានេះបានចោទលោកសំរងស៊ីប្រធានចលនាសង្គ្រោះជាតិថាជាចោរដែលលួចចូលគ្រប់គ្រង Facebook របស់លោកលោកហ៊ុនសែនអះអាងថាការលួច Facebook របស់លោកទៅបង្ហោះព័ត៌មានពីការបែងចែកអាសនៈឲ្យគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យនិងគណៈបកហ្វុនស៊ីនពេជ្រគឺជាចេតនាបំផ្លាញការប្រកាសលទ្ធផលព្រឹត្តិការណ៍ថ្ងៃ29កក្កដាមេដឹកនាំដែលរងការថ្កោលទោសពីសហគមន៍អន្តរជាតិពីការសម្លាប់ប្រជាធិបតេយ្យរូបនេះអះអាងថានេះគឺជាអំពើអុក្រិតកម្មធ្ងន់ធ្ងរហើយសមត្ថកិច្ចជំនាញរបស់កម្ពុជានឹងជំរុញឲ្យប៉ូលីសអន្តរជាតិអង្គពលបើកការស៊ើបអង្កេតបន្ថែមលោកសំរងស៊ីធ្លាប់បដិសេធព័ត៌មាននៃការលួចគ្រប់គ្រង Facebook របស់លោកហ៊ុនសែនលោកសំរងស៊ីថាលោកហ៊ុនសែនសរសេរសារខ្លួនឯងអំពីលទ្ធផលនៃព្រឹត្តិការណ៍ថ្ងៃ29កក្កដាក៏ប៉ុន្តែក្រោយមកស្ដាយក្រោយហើយចង់កែតម្រូវក៏ប្រកាសថាទំព័រ Facebook មានអ្នកលួចទៅគ្រប់គ្រងវិញ
បាទលោកអ្នកនាងជាទីមេត្រីអ្នកស្រីមូសុខួរអនុប្រធានគណៈបកសង្គ្រោះជាតិអំពាវនាវដល់ពលរដ្ឋខ្មែរនៅប្រទេសអូស្ត្រាលីនិងពលរដ្ឋខ្មែរក្នុងស្រុកនិងក្រៅស្រុកទាំងអស់ឲ្យចូលរួមចុះហត្ថលេខាលើញត្តិមួយដែលស្នើទៅរដ្ឋាភិបាលអូស្ត្រាលីបើកការស៊ើបអង្កេតករណីល្មើសច្បាប់មន្ត្រីជាន់ខ្ពស់របបក្រុងភ្នំពេញគឺលោកគង់វិបុលនៅលើទឹកដីប្រទេសអូស្ត្រាលីការអំពាវនាវរបស់អ្នកស្រីមូសុខួរពេលនេះបាទអ្នកស្រីមូសុខួរនៅពេលនេះបានជួបមន្ត្រីជាន់ខ្ពស់នៃប្រទេសអូស្ត្រាលីមួយចំនួនអ្នកស្រីមូសុខួរឲ្យអាស៊ីសេរីដឹងថាអ្នកផ្ដួចផ្ដើមឲ្យមានការដាក់ញត្តិនេះគឺគេមានភ័ស្តុតាងនិងឯកសារគ្រប់គ្រាន់បញ្ជាក់ថាលោកគង់វិបុលពិតជាបានរកស៊ីខុសច្បាប់ឬលាងលុយកខ្វក់ពីប្រទេសកម្ពុជាទៅប្រទេសអូស្ត្រាលីអ្នកស្រីយល់ថាការចូលរួមចុះហត្ថលេខារបស់ពលរដ្ឋខ្មែរលើញត្តិនេះនឹងជំរុញរដ្ឋាភិបាលអូស្ត្រាលីឬស្ថាប័នជំនាញនៃប្រទេសនេះបើកការស្រាវជ្រាវលើសំណុំរឿងលោកគង់វិបុលជាជាពលរដ្ឋខ្មែរក្នុងនិងក្រៅប្រទេសគឺសូមចូលរួមដើម្បីជួយឲ្យប្រទេសកម្ពុជាយើងខ្លាយទៅជាប្រទេសមួយស្អាតស្អំហើយយើងជាពលរដ្ឋយើងមានកាតព្វកិច្ចយើងនៅមានភារកិច្ចចាត់វិធានការដែលយើងអាចធ្វើបានគឺតាមរយៈការបញ្ចេញមតិការចុះហត្ថលេខានៅញត្តិនេះក៏ជាការបញ្ចេញមតិក្នុងការទប់ស្កាត់នឹងអំពើពុករលួយហើយជាការបំពេញកាតព្វកិច្ចយើងជាពលរដ្ឋខ្មែរដែរបាទការអំពាវនាវរបស់អនុប្រធានគណៈបកសង្គ្រោះជាតិនៅពេលនេះខណៈដែលអតីតសមាជិករដ្ឋសភាគណៈបកសំរៀងស៊ីលោកអឹងប៊ុនអាងដែលកំពុងរស់នៅប្រទេសអូស្ត្រាលីបានផ្ដួចផ្ដើមប្រមូលការគាំទ្រពលរដ្ឋខ្មែរដើម្បីចុះហត្ថលេខាលើខ្លឹមសារញត្តិជំហរមួយដែលធ្វើតាមប្រព័ន្ធអេឡិចត្រូនិកដើម្បីដាក់ទៅស្ថាប័នជំនាញរបស់អូស្ត្រាលីស្នើឲ្យមានការស៊ើបអង្កេតការរកស៊ីល្មើសច្បាប់របស់លោកគង់វិបុលប្រធាននាយកដ្ឋានពន្ធដារនៅប្រទេសអូស្ត្រាលីការសម្រេចដាក់ញត្តិរបស់ពលរដ្ឋខ្មែរនៅអូស្ត្រាលីទៅស្ថាប័នជំនាញរបស់អូស្ត្រាលីឲ្យស្រាវជ្រាវករណីនេះគឺកើតមានឡើងបន្ទាប់ពីទូរទស្សន៍ Al Jazeera រាយការណ៍ថាលោកគង់វិបុលដែលមានប្រាក់ខែជាង $1,000នៅប្រទេសកម្ពុជាស្រាប់តែមានក្រុមហ៊ុនមួយចំនួននៅទីក្រុង Melbourne ប្រទេសអូស្ត្រាលីក្នុងតម្លៃរាប់លានដុល្លារសហរដ្ឋអាមេរិកទូរទស្សន៍ Al Jazeera រកឃើញថាក្រុមហ៊ុនរបស់លោកគង់វិបុលក្នុងប្រទេសអូស្ត្រាលីដែលដាក់ឈ្មោះថាក្រុមហ៊ុនបញ្ញរិទ្ធ PTY បានបង្កើតឡើងកាលពីឆ្នាំ2011កំពុងរំលោភច្បាប់ពាណិជ្ជកម្មរបស់ប្រទេសអូស្ត្រាលីដោយសារតែម្ចាស់ក្រុមហ៊ុននេះមិនបានរស់នៅជាអចិន្ត្រៃយ៍ក្នុងប្រទេសអូស្ត្រាលីតាមច្បាប់កំណត់ហើយបែរជារស់នៅយ៉ាងសុខសាន្តធ្វើជាមន្ត្រីជាន់ខ្ពស់របស់របបក្រុងភ្នំពេញអាស៊ីសេរីនៅមិនទាន់អាចសូមប្រតិកម្មតបតវិញពីប្រធាននាយកដ្ឋានពន្ធដារលោកគង់វិបុលបាននៅឡើយទេនៅថ្ងៃទី15ខែសីហានេះបាទលោកនេះជាទីមេត្រីជាបន្តទៅទៀតនេះខ្ញុំបាទនឹងមានកិច្ចពិភាក្សាបន្តជាមួយនឹងវាគ្មិនកិត្តិយសរបស់យើងគឺបន្តពីការពិភាក្សាក្នុងកម្មវិធីវិទ្យុប្រធានបទដែលយើងនឹងលើកមកពិភាក្សានេះឱកាសនេះគឺថាតើក្រមអ្នកប្រជាធិបតេយ្យរួមមានគណៈបកប្រឆាំងនិងអ្នកស្រឡាញ់ប្រជាធិបតេយ្យនឹងមានជំរឿសបែបណាខ្លះទៀតក្នុងការជួយស្ដារឲ្យមានលទ្ធិប្រជាធិបតេយ្យឡើងវិញនៅប្រទេសកម្ពុជាក្នុងគណៈពេលដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដណ្ដើមបានអាសនៈទាំងអស់នៅក្នុងសភាជាតិហើយគ្រងនឹងបង្កើតរដ្ឋាភិបាលមួយដែលសហគមន៍អន្តរជាតិមួយចំនួនអាចនឹងមិនទទួលស្គាល់នោះបាទខ្ញុំបាទនិងខ្ញុំកណាលសូមក្រាបថ្វាយបង្គំបដិជគុណបុត្របន្ទិញនិងលោកមាសនីជាថ្មីម្ដងទៀតអូយមិនដឹងទេណាខ្ញុំនៅមិនទាន់ឮពីលោកបណ្ឌិតមាសនីបាទបាទសូមជម្រាបសួរលោកជំនាន់បាត់បាទសូមស្វែងគុំព្រះអង្គបាទខ្ញុំបានឮហើយបាទឥឡូវនេះខ្ញុំចង់ចាប់ផ្ដើមពីបដិជគុណបុត្របន្ទិញម្ដងយើងបានទៅជែកគ្នាបដិគុណម្ចាស់បានលើកឡើងថាជំរឿសមួយនោះគឺការបង្កើតរដ្ឋាភិបាលសមោលខ្ញុំបាទក៏ឆ្លៀតឱកាសនេះជម្រាបជូនលោកអ្នកស្ដាប់ផងដែរអំពីទម្រង់នៃរដ្ឋាភិបាលពាក្យថារដ្ឋាភិបាលសមោលនេះគឺប្រទេសប្រជាធិបតេយ្យមួយចំនួនមានប្រទេសអូស្ត្រាលីមានប្រទេសអង់គ្លេសអីជាដើមសមាជិកសភាដែលជាប់ឆ្នោតហើយដែលមិនកាន់អំណាចជាទូទៅតែងតែបង្កើតរដ្ឋាភិបាលមួយគេហៅថារដ្ឋាភិបាលស្រមោលដើម្បីតាមដានកិច្ចការក្រសួងនានានៃរដ្ឋាភិបាលដែលកំពុងតែកាន់អំណាចហើយប្រភេទមួយទៀតគឺគេហៅថារដ្ឋាភិបាលនិរទេសដែលជាភាសាអង់គ្លេសថា government in exile ឬមួយក៏ exile government គឺជាទូទៅគឺបង្កើតឡើងដោយក្រុមអ្នកនយោបាយដែលប្រឆាំងនឹងរដ្ឋាភិបាលដែលគេចាត់ទុកថាមិនស្របច្បាប់នៅក្នុងប្រទេសគេក៏នាំគ្នាបង្កើតរដ្ឋាភិបាលក្រៅប្រទេស
មួយឬមួយរដ្ឋាភិបាលនីរទេសមួយដើម្បីទៀមទាឲ្យអន្តរជាតិទទួលស្គាល់គេហើយក្នុងការធ្វើចលនាប្រឆាំងនឹងរដ្ឋាភិបាលដែលគេចាត់ទុកថាមិនស្របច្បាប់នៅប្រទេសកម្ពុជាដូច្នេះបើតាមដីការរបស់ប្រតិជនប៊ុនប៊ុនទិញប្រគុណថាគួរតែបង្កើតរដ្ឋាភិបាលសមោលមួយដូច្នេះរដ្ឋាភិបាលសមោលនេះបើតាមនិយមន័យហាក់ដូចជាមិនត្រូវពីព្រោះថាបើសិនជាអ្នកនៅក្រៅប្រទេសបង្កើតរដ្ឋាភិបាលគេមិនចាត់ទុកថារដ្ឋាភិបាលសមោលទេគេនឹងហៅថាជារដ្ឋាភិបាលនីរទេសតើប្រគុណម្ចាស់អាចជួយបកស្រាយអំពីការខុសគ្នានេះបានទេបាទប្រគុណម្ចាស់អូជំរនពោតមកលើកដូចមកលើកពីខាងដើមក្នុងសង្គមកម្ពុជាវាហ៊ូពីរឿងត្រូវហើយនឹងខុសមកឃើញនៅក្នុងសង្គមកម្ពុជានយោបាយធ្វើក្នុងរូបភាពនយោបាយបើនិយាយពីធ្វើក្នុងវិធីច្បាប់លុះត្រាតែប្រទេសហ្នឹងមានការអនុវត្តច្បាប់ពេញលេញត្រឹមត្រូវគណាហើយរឿងថាធ្វើរដ្ឋាភិបាលស្រមោលដោយផ្អែកលើទស្សនវិជ្ជាជាក់ស្ដែងតំណាងរាស្ត្រនិងអតីតគណៈបកសង្គ្រោះជាតិវានៅបែកខ្ញែកគ្នាតែមួយតែនោះមួយហើយទោះតែយើងកសាងឲ្យវាទៅជារដ្ឋាភិបាលនេះទីក៏ធ្វើអត់កើតដោយផ្អែកលើទស្សនវិជ្ជាទីទស្សនវិជ្ជាទី1យើងអត់ទាន់បានធ្វើការស្ទាបស្គងមតិជាមួយនឹងអន្តរជាតិនឹងថាតើគេគ្រប់គ្រងទ្រង់រដ្ឋាភិបាលក្រៅស្រុកឬអត់ហើយរឿងមួយទៀតយើងនឹងអាចជឿនដានរបស់ពូផ្ដាច់ការដែលគេធ្វើហៅថាពូឧទាមក្រៅច្បាប់ដូច្នេះកាលណាយើងដើរជឿនដានគេយើងជាអ្នកប្រាជ័យវិញដូច្នេះហើយបានរូបភាពមួយទៀតដែលស្មើមើលឃើញគឺយើងអាចធ្វើជារដ្ឋាភិបាលប្រមូលបានដោយគ្រាន់តែមានតំណែងជាលក្ខណៈអង្គការចាត់តាំងប្រមូលមួយអ្នកនៅទីណាក៏នៅទៅអោយស្អែកទៅតាមទស្សនវិជ្ជាដែលសមាជិកគណៈដឹកនាំគណៈបពាឆាំងនឹងវាមិនមានរស់នៅក្នុងបណ្ដុំមួយជាមួយគ្នាគឺក្នុងប្រទេសមួយជាមួយគ្នាខ្លះអូស្ត្រាលីខ្លះកាណាដាខ្លះអាមេរិកខ្លះខ្មែរដូច្នេះហើយបើសិនជាយើងធ្វើបែបរដ្ឋាភិបាលក្រៅប្រទេសវាផ្ទុយនឹងទស្សនវិជ្ជាច្បាប់ផងវាផ្ទុយជាមួយនឹងឆន្ទៈរបស់អន្តរជាតិផងមិនដឹងជាគេតែគន្ត្រូលឬរូបភាពនឹងរីអត់ដូច្នេះហើយជំហានបើយើងធ្វើជាជំហានយើងធ្វើជំហានរដ្ឋាភិបាលប្រមូលវាខុសមែននោះឯងបើប្រមូលនៅក្នុងប្រទេសប៉ុន្តែរងៃយើងយងទស្សនវិជ្ជាដែរព្រោះយើងមានណាមានលទ្ធភាពធ្វើកិច្ចការក្នុងប្រទេសហើយបើយើងរងចាំហ៊ុនសែនថាខុសឬយើងរងចាំហ៊ុនសែនថាត្រូវបើសិនជាបានផលហ៊ុនសែនក៏ថាត្រូវសូមបីតែប្រធានគណៈបកជីបញ្ចោខ្មែរឌីលថាហ៊ុនសែនជាឆ្កែក៏គិតប្រសើរថាជីបានព្រោះហើយដូចជាថ្ងៃមិញគាត់ប្រសើរថាខ្ញុំវាសនាជីបានព្រោះហើយគាត់ថាពូជខ្មែរមានសាអេឆ្កែឆ្កែតង់ហ៊ុនសែនហ្នឹងប៉ុនហ៊ុនសែនគាត់ថាជីខ្ញុំឆ្កែព្រោះតាអានឹងវាអញ្ចឹងបើថាបរងចាំអោយហ៊ុនសែនថាខុសហើយត្រូវវាអត់មានទេហើយយើងក៏គុំដេកទន្ទឹងរងចាំមើលអោយហ៊ុនសែនថាត្រូវហើយខុសរឿងត្រូវនិងខុសគឺយើងជាអ្នកកំណត់ហើយយើងជាអ្នកកំណត់កិច្ចការណាដែលបានប្រយោជន៍និងឈរការពារផលប្រយោជន៍រួមយើងគូសម្រាប់ចិត្តធ្វើទៅអញ្ចឹងឆ្លើយតបនឹងសំណួរដែលខ្ញុំថាតើគូហៅរដ្ឋាភិបាលក្រៅស្រុកឬក៏រដ្ឋាភិបាលស្រមោលចំពោះស្មារតីដើម្បីស្របជាមួយនឹងទស្សនវិជ្ជាច្បាប់ហើយនឹងទស្សនវិជ្ជាជាក់ស្ដែងយើងគូហៅរដ្ឋាភិបាលស្រមោលជាជំហានទី1ហើយជំហានទី1នេះរដ្ឋាភិបាលស្រមោលនឹងធ្វើការកំណត់សង្គលអ្នកមានសមត្ថភាពគេហៅថា identify the potential candidate យើងកំណត់យោអ្នកដែលមានសក្តានុពលសមត្ថភាពគ្រប់គ្រាន់ដើម្បីកាន់កាប់ក្តាប់កិច្ចការដែលខ្លួនទទួលខុសត្រូវមានតំណែងឲ្យក្រសួងសន្តិសុខជាតិមានតំណែងឲ្យក្រសួងការបរទេសហើយនឹងតំណែងឲ្យក្រសួងសេដ្ឋកិច្ចអីចឹងទៅដើម្បីធ្វើកិច្ចការអ្នកដែលជារដ្ឋមន្ត្រីស្រមោលនឹងចាប់ដើមបំពេញការងារឲ្យមានលក្ខណៈសម្បត្តិចឹងយើងឆ្នាក់ដឹកនាំបកនឹងតាមដានហើយនឹងមហាជននឹងតាមដានមើលគាត់មានលទ្ធភាពនិងសមត្ថភាពធ្វើការប៉ុណ្ណាតើគាត់អាចទិញបេះដូងពលរដ្ឋបានទេគាត់អាចទិញបេះដូងអ្នកគុំត្រង់បានទេហើយគាត់អាចចេះធ្វើការជាមួយនឹងអន្តរជាតិទេបើសិនជាគាត់ធ្វើអានឹងបានអានឹងហើយជាចលនាបើកផ្លូវយើងផ្ដោតអារម្មណ៍ទៅលើផែនការនោះវាល្អជាងយើងអង្គុយប្រាប់ថាហ៊ុនសែនដណ្ដើមបានជាជំនះអាត្មាសូមប្រើពាក្យថាហ៊ុនសែនមិនមែនដណ្ដើមបានជាជំនះទេពីព្រោះមិនមែនជាការប្រកួតប្រជែងបើការបោះឆ្នោតនឹងមានការប្រកួតប្រជែងដោយស្មើភាពអានឹងគេហៅថាជាការដណ្ដើមយកជាជំនះឬក៏ប្រកួតបានជាជំនះក៏ប៉ុន្តែលក្ខណៈបោះឆ្នោតនៅស្រុកខ្មែរកន្លងទៅនេះវាមិនមែនដណ្ដើមវាជាលក្ខណៈបន្លំឬក៏លួច
បើនិយាយថាលួចបាន25កៅអីអានឹងអាត្មាដូចជាមានការសប្បាយចិត្តបន្តិចបើថាតណ្ដឹងអាត្មាដូចជាមិនទន់យល់ស្របទេពាក្យនោះពីព្រោះវាមិនស្របតាមគោលការណ៍នីការប្រគួតប្រជែងដែរពូអរគុណប្រគុណម្ចាស់ពីខាងលោកបណ្ឌិតមាសនេះវិញតើលោកបណ្ឌិតមើលឃើញថាតើមានជំរឿអីខ្លះទៀតដែរក្នុងយុទ្ធនាការតតាំងជាមួយនឹងរដ្ឋាភិបាលឬមួយរបបលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលនឹងបង្កើតថ្មីថ្មីនេះតើមិនធ្វើអីឲ្យរុញទូកបណ្ដោយទឹកដោយតាមដែលមិនទប់ទល់ឲ្យរុញទូកបណ្ដោយទឹកតាមមតិរបស់លោកបណ្ឌិតឡើងមកហើយឬមួយក៏ធ្វើបែបណាសូមអញ្ជើញលោកបណ្ឌិតបាទខ្ញុំប្រហែលជាចង់ឆ្លៀតពេលដើម្បីមើលទៅក្រោយបន្តិចថាតកតងពីការវិវត្តនៃវិបត្តិនយោបាយខ្មែរណាដូចជាខ្ញុំក៏ព្រះអង្គគាត់បន្តិចលើកឡើងពីរឿងពុះលេខកើតបាននេះថាភាពធៀបរវាងចិនហើយនឹងកម្ពុជាណាហើយតែសម្រាប់ខ្ញុំមកនិយាយពីពុះលេខកើតគឺខ្ញុំចង់ប្រៀបបដូររវាងគណៈបកទាំងពីរបាននេះសង្គ្រោះជាតិហើយនឹងគណៈបកប្រជាជនណាតាមនយោបាយនៅស្រុកខ្មែរយើងនេះបើពេលណាដែលពោះអាចនៅលេខកើតបានកើតតូចហើយពោះនឹងធំអត់ដល់មានបញ្ហាអីទេបាទប៉ុន្តែរឿងដែលវាកើតឡើងនៅឆ្នាំ2013-2017ហ្នឹងគឺពោះហ្នឹងហើយនឹងកើតនេះវាចង់ប៉ុនគ្នាកម្លាំងប៉ុនគ្នាដល់ចឹងទៅពោះហ្នឹងពិបាកនឹងលេខកើតខ្ញុំធ្លាប់និយាយម្ដងហើយថាពោះត្រូវពិចារណាច្រើនលើកច្រើនសារថាត្រូវធ្វើម៉េចជាមួយនឹងកើតបើកើតនេះវាចង់ធំប៉ុនពោះហ្នឹងណាបើពីធៀបពីនយោបាយវិញគឺបើចង់និយាយឲ្យត្រង់ទៅគឺក្រោយពីការមានលទ្ធផលស្នោតប្រកួតប្រជែងគ្នាកាន់តែប្រសិទ្ធភាពគ្នានឹងឯងដែលវាធ្វើឲ្យមានភាពតានតឹងនឹងឡើងបាទអញ្ចឹងអាប៉ុណ្្នឹងដែលយើងត្រូវយកមកវិភាគទៅតាមនឹងវិញហើយខ្ញុំសុំទុករឿងរដ្ឋាភិបាលថ្មីសុំទុកពីលទ្ធផលនៃការបោះឆ្នោតមកដុំចុះខ្ញុំមិនធ្វើវិភាគអីទៀតទេបាទព្រោះអីយើងមិនមានខុសសាងមិនមានអ្នកណាមានឯករាជ្យអីដែលអាចឲ្យយើងអាចយកមកវិភាគបានទេបាទហើយបើវិភាគខុសអាចជួបថ្នាក់ខ្លួនឯងទៀតបាទតែប៉ុន្តែខ្ញុំគ្រាន់តែចង់និយាយថាទោះបីជាយើងឃើញថាបើអ្នកទៅបោះឆ្នោតរហូតទៅដល់ 83% ក៏ដោយប៉ុន្តែជាការសង្កេតរបស់ខ្ញុំនៅក្នុងថ្នាក់មូលដ្ឋានតាមភូមិស្រុកជនបទឬក៏ក្នុងទីក្រុងអីនេះគឺជីវិតប្រជាធិបតេយ្យអត់ទាន់បាត់ទេគឺបាត់តែបាត់ឈ្មោះសង្គ្រោះជាតិទេប៉ុន្តែជីវិតប្រជាធិបតេយ្យរបស់អ្នកដែលស្រឡាញ់ប្រជាធិបតេយ្យពលរដ្ឋដែលស្មោះស្ម័គ្រចង់ឃើញប្រជាធិបតេយ្យកើតឡើងនេះគឺនៅតែមានការប្រឆាំងតាក់ទងប្រជាធិបតេយ្យគ្នាដកឡើងអីក្រុមហ៊ុនមិនប្រមូលទេទៅធ្វើបដិវត្តកោអីទេក៏ប៉ុន្តែគឺគេនៅតែត្រៀមលក្ខណៈបើសិនជាមានឱកាសណាមួយដែលយន្តការណាមួយអាចចូលវិលត្រឡប់មកវិញឬក៏រៀបចំឡើងហើយធ្វើឲ្យជាទុកចិត្តបានអានេះអាកម្លាំងនៃអ្នកដែលជាតបតៃនេះនឹងកើតឡើងមកវិញប៉ុន្តែរឿងសំខាន់ដែលយើងឃើញមកដល់ពេលនេះគឺអ្នកជាតបតៃដែលយើងឃើញថាបានធ្វើដំណើរកន្លងមកហើយហ្នឹងអ្នកតូចក៏ត្រូវពិបាកធ្វើដំណើរទាំងពិបាករីឯអ្នកដែលរីកធំទៅតែម្នាក់ឯងក៏ត្រូវបញ្ចប់ជីវិតដូចយើងឃើញនៅក្នុងសង្គ្រោះជាតិបានអញ្ចឹងតែមិនវាស្ិតទៅជាមេរៀនដែលឲ្យអ្នកប្រជាធិបតេយ្យទៅសម្លឹងមើលឡើងវិញហើយយើងឃើញថាអ្នកខ្លះទៅបានគណៈបក្សខ្លះទៅបានកម្លាំងធំទៅក៏មានអំណាចខ្លួនឯងទៅតែឯងអញ្ចឹងទៅក៏ត្រូវបញ្ចប់ជីវិតដូចគ្នាឯអ្នកតូចតូចកើតឡើងតែគិតថាខ្លួនឯងនឹងបានទទួលការគ្រប់គ្រងពីមហាជនហើយមិនត្រឹមប៉ុណ្្នឹងទេគឺយើងឃើញថាឲ្យតែអ្នកប្រជាធិបតេយ្យកើតមកនេះគឺអត់ចេះរស់នៅជាមួយរាជគេហៅថាពហុគំនិតពហុហៅថាពហុយោបល់អីទេគឺថាឲ្យតែគណៈបកខ្លួនឡើងមកគឺម្នាក់ម្នាក់គឺមានអំណាចថាខ្លួនឯងនឹងឈ្នះរៀងខ្លួនបាទក៏ប៉ុន្តែអ្វីដែលអ្នកប្រជាធិបតេយ្យទទួលនៅពេលនេះគឺបានត្រូវបញ្ចប់ទាំងអស់គ្នាបាទអញ្ចឹងអានេះជារឿងមួយខ្ញុំចង់រំលឹកមេរៀនទៅដល់អ្នកប្រជាធិបតេយ្យនឹងឲ្យគិតគូរឡើងវិញថាតើត្រូវធ្វើយ៉ាងម៉េចដើម្បីឲ្យស្ថានភាពនៃប្រជាធិបតេយ្យរបស់ខ្មែរយើងនេះវាអាចវិលមកប្រជាធិបតេយ្យរបស់ខ្មែរយើងនេះគឺដំណងដូចជាយកមកដើម្បីប្រើធ្វើការសងសឹកគ្នាខ្ញុំមើលទៅបាទសងសឹកគ្នារហូតដល់លែងទុកចិត្តគ្នារវាងអ្នកដឹកនាំនយោបាយទាំងអស់ហើយខ្ញុំនេះខ្ញុំមិនចោទថាគណៈបកប្រជាជនមិនមានលទ្ធិប្រជាធិបតេយ្យព្រោះគេក៏ធ្វើប្រជាធិបតេយ្យដូចគ្នាក៏ប៉ុន្តែតែយល់ឃើញអំពីពាក្យថាប្រជាធិបតេយ្យនេះវាអត់ដូចគ្នាដល់ដូចគ្នាវាទៅជាឈ្មោះគ្នាបាទនេះជារឿងមួយសំខាន់ហើយខ្ញុំសូមរំលឹកតិចដែរទៅលើព្រះអង្គពុទ្ធបន្តិចបុត្របន្តិចដែលគាត់ព្រះអង្គមានពុទ្ធិកាពីរឿងការបកស្រាយថាវិការសម្មោលអីនេះថាខ្ញុំមិនដឹងថាលក្ខខណ្ឌផ្លូវច្បាប់នៅពេលនេះវាខុសគ្នាពីការទស្សវត្សឆ្នាំ80ប៉ុណ្ណាទេបាទប៉ុន្តែនៅពេលនេះយើងឃើញថាគ
រោយពីមានរដ្ឋាភិបាលពីរដែលមួយកើតនៅក្រៅស្រុកហើយមួយទៀតកើតនៅក្នុងស្រុកទទួលប្រទានគ្នាទេហើយមានការប្តឹងប្រដៅទៅដល់អង្គការសហប្រជាជាតិនោះគឺពេលនោះគេសម្រេចទុកអីកម្ពុជានឹងឲ្យនៅមកទំនេរមករយៈតែបានក្រោយពីចាប់ឆ្មៃក្រហមបានត្រូវគេបញ្ចប់ទៅនោះគឺទុកមករយៈបានចឹងអានេះវាជាការតស៊ូមួយប្រភេទដែលយើងថាថាតើមានតែឥឡូវនេះខ្ញុំមិនទាន់ប្រមាលមើលថាតើអលក្ខធៀបនៃការធ្វើបែបនឹងត្រូវតាមច្បាប់ហើយមានអធិបុលយ៉ាងណាបាទខ្ញុំមិនទាន់ធានថាបាទសូមអរគុណបាទបាទអរគុណលោកបណ្ឌិតមុននេះបន្តិចនឹងខ្ញុំបាទបានសម្ភាសជាមួយកញ្ញាកឹមមនុស្សវិទ្យាដែលជាកូនស្រីរបស់លោកកឹមសុខាដែលបន្ទាប់ពីកញ្ញាបានជួបជាមួយនឹងអ្នកមុខអ្នកការជាន់ខ្ពស់របស់ប្រទេសអូស្ត្រាលីកញ្ញានៅមានសង្ឃឹមថាប្រជាពលរដ្ឋកម្ពុជានៅក្នុងស្រុកនឹងមិននៅទ្រាំឲ្យលោកហ៊ុនសែននិងមន្ត្រីនិងបកពួករបស់លោកនឹងធ្វើអីស្រេចនឹងចិត្តទេហើយកញ្ញាសង្ឃឹមថាពួកគាត់នឹងអាចងើបឡើងតតាំងអីជាដើមតើទាំងលោកបណ្ឌិតទាំងប្រគុណម្ចាស់អាចគិតថានៅពេលនេះប្រជាពលរដ្ឋកម្ពុជានៅក្នុងស្រុកនឹងដែលយើងតែងតែអ្នកវិភាគនានានឹងតែងថាប្រជាពលរដ្ឋឥឡូវមិនល្ងង់ទេប្រជាពលរដ្ឋឥឡូវនឹងមិនសុខចិត្តនៅស្ងៀមទេអីនឹងតើពួកគាត់នឹងអាចនឹងងើបឡើងតតាំងអីដែរទេឬមួយក៏សន្ទុះនៃការតតាំងនឹងអាចមានទ្រង់ទ្រាយធំដោយក្រោយការបោះឆ្នោតឆ្នាំ2013ឬមួយក៏ងើបហ៊ានងើបបង្ហាញវត្តមានរបស់ខ្លួនប្រឆាំងនឹងការគៀបសង្កត់របស់រដ្ឋាភិបាលដោយជាការងើបឡើងហែបុណ្យសពរបស់លោកបណ្ឌិតកែមលីអីជាដើមអាចប្រជាពលរដ្ឋពេលនេះអាចចេញទៅទ្រង់ទ្រាយធំបែបនេះទេជាពិសេសក្នុងបរិបទបែបនេះមេដឹកនាំធំធំនៃការងើបតតាំងនឹងហាក់ដូចជាសំងំនៅក្រៅស្រុកខ្លះហើយអ្នកខ្លះទៀតនៅក្នុងប្រទេសនឹងក៏មិនហ៊ានធ្វើសកម្មភាពអីដែរបើក្នុងបរិបទបែបនេះតើអាចងើបឡើងទៅកើតទេលោកបណ្ឌិតបាទយើងមើលអំពីវិធានការអស់ដែលគាត់បានរៀបចំមកដល់ពេលនេះហើយយើងឃើញហើយថាការក្រោកឡើងណាមួយនោះវានឹងកំពុងតែទទួលរងនៅការចោទប្រកាន់ថាជាបដិវត្តន៍ពណ៌បាទហើយបើយើងមើលអំពីសកម្មភាពនៃការតាមដានមនុស្សនៅតាមតំបន់នានានេះក៏គេតាមមើលគ្រប់ជំនាញដែរបាទហើយសម្រាប់ខ្ញុំវិញខ្ញុំមិនចង់ខ្ញុំមិនមើលប្រមាលមើលទៅលើការតវ៉ាណាមួយតាមរបៀបបដិវត្តពណ៌ទេព្រោះអានឹងវាសម្រាប់សុខស្មែខ្ញុំគិតថាវាអាក្រក់មើលសម្រាប់វាអាចគ្រោះថ្នាក់មនុស្សក៏ប៉ុន្តែបើសិនជាយើងនិយាយអំពីការដើរយកនាំគ្នាទាញលទ្ធិប្រជាធិបតេយ្យយកមកដាក់វិញហើយយើងដឹងហើយថារដ្ឋាភិបាលបច្ចុប្បន្ននេះទោះបីបង្កើតហើយក៏ដោយក៏មិនជាដំណើរការនេះស្រួលប្រមាណទេព្រោះយើងអត់ទាន់ដឹងថាតើសម្ពាធអន្តរជាតិនឹងគេធ្វើមកប៉ុណ្ណាហើយទីទីទៀតខ្ញុំគិតថារដ្ឋាភិបាលក៏នៅតែមិនទាន់មានទំនុកចិត្តខ្លួនឯងថាខ្លួនឯងនឹងបានប្រមូលការគ្រប់គ្រងមកវិញពីអ្នកសង្គ្រោះជាតិសន្ធិសន្ធប់អីយ៉ាងណានោះខ្ញុំគិតថាមិនប្រកបនៅឡើយទេបាទអញ្ចឹងបើសិនជាអ្នកប្រជាធិបតេយ្យអាចពីមិត្តមើលឡើងវិញហើយរៀនសូត្រឡើងវិញអំពីស្អីដែលបានធ្វើដំណើរកន្លងមកហើយហើយនឹងឧបសគ្គហើយរៀនសូត្រទៀតហ្នឹងហើយរៀបចំគ្នាជាសង្វាក់ជាបណ្ដាញជាក្រុមអីហើយធ្វើការពិចារណាឡើងវិញទៅអាហ្នឹងហើយធ្វើការរួមគ្នាយ៉ាងម៉េចនោះអាហ្នឹងខ្ញុំមិនចង់និយាយទេដោយសារតែកាលណាខ្ញុំនិយាយទៅថាខ្ញុំនឹងខុសដៃទៅឲ្យគណៈបកប្រឆាំងអីបាទក្នុងនាមខ្ញុំអ្នកវិភាគឲ្យខ្ញុំនៅក្នុងស្រុកផងខ្ញុំសូមតែត្រង់ទៅថានិយាយថាអ្នកប្រជាធិបតេយ្យនេះគឺមិនទាន់នាំគ្នាទទួលស្គាល់នៅរបៀបធ្វើការតាមរបៀបពហុកំណត់នៅឡើយទេបាទគឺម្នាក់ៗហ្នឹងកាលណាធ្វើការរួមគ្នាច្រើនតែមិនសូវត្រូវគ្នាពីគណៈបកមួយទៅគណៈបកមួយហើយយើងឃើញប្រាប់ហើយថាគណៈបកប្រជាធិបតេយ្យក្នុងស្រុកយើងនេះហ៊ានរិះគន់ហ៊ានវាយប្រហារទៅជាមួយអ្នកប្រជាធិបតេយ្យដូចគ្នាទេហើយមកខាងទៀតនោះកាលណាទទួលការរិះគន់គិតថានៅនឹងឯងជាសត្រូវរបស់ខ្លួនហើយអញ្ចឹងមិនបាច់យកខ្លួនទៅបៀតទេប៉ុន្តែយើងភ្លេចគិតថានៅក្នុងលក្ខខណ្ឌនៃដំណើរការប្រជាធិបតេយ្យគណៈបកឬក៏អ្នកដឹកនាំត្រូវតែចេះរស់នៅក្នុងស្ថានភាពមួយដែលទទួលបាននៅគណិតខុសគ្នាការយល់ឃើញខុសគ្នាប៉ុន្តែធ្វើការដើម្បីទៅលើទិសដៅរួមបាននេះជារឿងគំនិតខ្សោយមួយនៃការអនុវត្តវិជាតបតៃពីអ្នកវិជាតបតៃនៅស្រុកយើងបាទ
បាទអរគុណខ្ញុំបាទចាប់អារម្មណ៍ចំពោះការទស្សនៈរបស់លោកបណ្ឌិតហើយខ្ញុំបាទសូមសង្ខេបឡើងវិញបើតាមទស្សនៈរបស់លោកបណ្ឌិតអ្នកប្រជាធិបតេយ្យគួរតែរិះគន់គ្នាឯងនឹងហើយមិនមែនថាឃើញគ្នាឯងខុសហើយអ្នកប្រជាធិបតេយ្យដូចគ្នាខុសហើយមិនហ៊ានរិះគន់នោះទេក៏ប៉ុន្តែក៏ពីខាងមកខាងទៀតបើសិនជាប្រជាធិបតេយ្យដូចគ្នារិះគន់ហើយក៏គួរកំចាត់ទុកថាចូលទៅខាងពួកផ្ដាច់ការអញ្ចឹងលោកបណ្ឌិតបាទព្រោះឥឡូវនេះឲ្យតែមានការរិះគន់គ្នាគឺពាក្យអាយ៉ងនឹងគឺត្រូវយកមកព្រោះចឹងបាទធ្វើឲ្យតែដងរវាងដៃគូនៃអ្នកដែលធ្វើដំណើរតាមប្រជាធិបតេយ្យកន្លែងប្រជាធិបតេយ្យដូចនេះបាទយកថាអង់គ្លេសអានីមូននឹងបានយូរហើយបន្តិចយើងស្ទាស់គ្នាបាទហើយអ្នកប្រជាធិបតេយ្យខ្មែរគួរតែរៀនសូត្រពីអ្វីដែលបានកើតឡើងថ្មីថ្មីនៅប្រទេសម៉ាឡេស៊ីបាទបាទអញ្ចឹងជាឧទាហរណ៍ផ្ទាល់តែម្ដងអ្វីដែលអ្នកប្រជាធិបតេយ្យមើលរូបគឺលោកហុងលីមនឹងធ្វើការរិះគន់នឹងមិនគួរទលាពណ៌ឲ្យគាត់ភ្លាមទេពីព្រោះថាគាត់នឹងគ្រាន់តែជាការបញ្ចេញមតិរិះគន់ដើម្បីស្ថាបនាដែរទេមិនគួរតែរិះគន់គាត់ប្រើភាសាអសុរោះឲ្យដល់គាត់ទេបាទបាទនេះវាដូចខ្ញុំបានលើលោកហុងលីមគាត់បានបញ្ជាក់ឲ្យថាគាត់ទទួលស្គាល់ថាគាត់ជាអ្នកដែលរស់នៅប្រចាំប្រទេសយូរបាទហើយនៅប្រចាំប្រទេសនឹងគេមានប្រព័ន្ធរបស់គេខ្ញុំក៏ធ្លាប់ឃើញដែរមាននាំគណៈបកប្រឆាំងគេតឡើងតាមអាណត្តិណាត់តែមិនឈ្នះគឺគេរើគេដូរគ្នាទៀតហើយបាទប៉ុន្តែនៅស្រុកយើងនេះអានេះខ្ញុំមិននិយាយពីរឿងការដូរខ្លះអីសង្គមជាតិអីមិននិយាយទេក៏ប៉ុន្តែខ្ញុំគាត់តែចង់លើកឡើងថានៅក្នុងលក្ខខណ្ឌនៅស្រុកយើងនេះកាលណាអ្នកណាឡើងមកធ្វើប្រធានយើងមិនថាគណៈបកប្រជាជនឬគណៈបកសង្គមជាតិឬគណៈបកណាដទៃទេគឺអ្នកនឹងឯងឡើងមកធ្វើប្រធានគណៈបកបានន័យថានឹងខ្លាយទៅជាសមត្ថភាពនាយករដ្ឋមន្ត្រីដោយស្វ័យប្រវត្តិហើយបើសិនជាគណៈបកនឹងមានមេដឹកនាំមិនល្អគឺអ្នកដែលនៅរស់នៅក្រោមគណៈបកនឹងត្រូវតែទ្រាំរស់នៅរហូតដល់ពីណាមួយដែលមានសំណាងបានឈ្នះឆ្នោតទៅបានតែបើមិនបានទេគឺមិនមានអ្នកណាអាចឡើងមកជំនួសមេដឹកនាំគណៈបកនឹងថ្មីទោះបីជានៅនឹងឯងមានសមត្ថភាពយ៉ាងណាក៏ដោយក៏មិនអាចទៅធ្វើអីមួយដែលទៅតាំងខ្លួនជាអ្នកដែលនឹងទៅបេក្ខជននាយករដ្ឋមន្ត្រីជំនួសប្រធានគណៈបកដែរបាទតែទៅនឹងមួយដែលវាខុសគ្នាពីអ្វីដែលយើងឃើញនៅក្នុងប្រចាំប្រទេសហើយខ្ញុំយល់ពេលដែលលោកហុងលីមក៏លើកដឹងឡើងគឺលើកតាមរបៀបប្រចាំប្រទេសដែរបាទហើយរឿងនៅស្រុកខ្មែរយើងនេះបើយើងមើលពីវប្បធម៌នយោបាយហ្នឹងគឺវាមានទាំងអស់បកទាំងអស់ហ្នឹងគឺអ្នកណាក៏ដោយឲ្យទៅឡើងមកប្រធានគឺត្រូវតែស្វ័យប្រវត្តិទៅជានាយករដ្ឋមន្ត្រីហើយឈ្មោះហ្នឹងគឺល្បីរហូតដល់តែរលាយទៅវិញឬល្បីរហូតដល់ឈ្នះឆ្នោតរហូតបាទយើងមើលនៅក្នុងសហរដ្ឋអាមេរិកសម្រាប់លោកអូបាម៉ាក៏ដោយសម្រាប់ដូណាល់ត្រាំក៏ដោយគឺឈ្មោះរបស់គាត់ហ្នឹងមិនជាឈ្មោះដែលល្បីគេធ្លាប់ឮពីមុនមកទេប៉ុន្តែដល់ពេលគេចាប់ផ្ដើមប្រកួតប្រជែងបោះឆ្នោតបានគេដាក់អ្នកដែលយើងថាមានជំនាញគ្រប់គ្រាន់ក្នុងការនាំគណៈបកគេទៅឈ្នះហ្នឹងគឺគេដាក់មនុស្សនឹងមកបាទយើងឃើញនៅប្រទេសបារាំងក៏ចឹងដូចគ្នាបាទអានេះវាជារឿងមួយដែលយើងពិបាកបត់បែននៅក្នុងវប្បធម៌ប្រពៃណីនៃអ្នកនយោបាយស្រុកយើងបាទហើយខ្ញុំទទួលស្គាល់ថាមានប្រតិកម្មផ្ទុយទៅខ្មែរយើងអត់ធ្លាប់ទេរឿងថាការបោះដូរមេអីនៅក្នុងអំឡុងពេលដំណើរការនៃការប្រណាំងប្រជែងហ្នឹងគឺខ្មែរយើងមិនធ្លាប់ទទួលបានបាទបាទអរគុណលោកបណ្ឌិតចំពោះការបកស្រាយនេះខ្ញុំកណាចង់លើដីការបស់ប្រគុណម្ចាស់បុត្របុនតេងវិញម្ដងជុំវិញការចោតឆ្លើយគ្នាមកនេះជាពិសេសអ្វីដែលកញ្ញាកឹមមនោវិជ្ជាថាប្រជាពលរដ្ឋនៅប្រទេសកម្ពុជានឹងប្រកាសជានឹងមិនសុខចិត្តទេនឹងអាចងើបឡើងឯជាដើមប្រគុណម្ចាស់គិតថាប្រជាពលរដ្ឋខ្មែរនៅក្នុងស្រុកពេលនេះនៅមានលទ្ធភាពចេញធ្វើបាតកម្មទ្រង់ទ្រាយធំសន្ទៀងគ្នានឹងព្រឹត្តិការណ៍នៅក្រោយការបោះឆ្នោតឆ្នាំ2013ដែរទេបានគឺថាយើងយកខ្មែរដាក់ក្នុងប្រព័ន្ធការទិញគុយនេះមានការជិះចាក់ហើយមិនសុខចិត្តទេសម្លេងមិនសើច្បាស់សោះប្រគុណម្ចាស់តើខុសគ្នាពីការនិយាយលើកមុនអមមានតែការលើកមុនបែបណាប្រគុណម្ចាស់ខ្មែរជឿថាប្រជាពលរដ្ឋខ្មែរជឿចាប់ហើយមិននៅស្ងៀមបាទប៉ុន្តែវាមានលក្ខខណ្ឌទីដែលយើងអាចយកការជិះចាប់ហ្នឹងឲ្យវាត្រឡប់ទៅជាការតស៊ូទី1ខណ្ឌទី1ទន់តែមានអ្នកដឹកនាំនឹងមានវិរៈភាពគ្រប់គ្រាន់ទៅដឹកនាំបេសកកម្មជូនជាតិហ្នឹងហើយការជិះចាប់ទាំងឡាយណាដែលមិនបានផ្លាស់ប្ដូរឲ្យវាទៅជាផែនការវានៅត្រឹមការជិះចាប់ហើយវារុញការជិះចាប់ហ្នឹងឲ្យវាទៅជាសកម្មកម្មចំពោះសង្គមគ្រួសារនិងប្រទេសជាតិប៉ុន្តែបើការជិះចាប់ទាំងឡាយណាដែល
បានផ្លាស់ប្ដូរគឺផ្លាស់ប្ដូរពីការជីកចាប់ទៅឲ្យផែនការហើយផែនការនឹងនាំឲ្យចេញទៅជាសកម្មភាពអានឹងវាបានចេញជាលទ្ធផលហើយចំពោះការជីកចាប់របស់ពលរដ្ឋខ្មែរឥឡូវស្មើមើលឃើញថាមុនបោះឆ្នោតកន្លះឆ្នាំនិងក្រោយបោះឆ្នោតមួយខែគឺអោយទន្លងអ្នកថ្លៃកសិកម្មអីរឿងសំរុំប៉ុន្តែឥឡូវទន្លងនេះវាធ្លាប់បាន400ជាងមកនៅ200ដូច្នេះពួកគាត់ដែលខំប្រឹងខ្ចីលុយគេដាំសម្រាប់លក់ដែលឃើញថ្លៃហ្នឹងគឺវានឹងខ្លាយទៅជាអ្នកខាតបង់ខាតបង់សេដ្ឋកិច្ចហ្នឹងវាជាការឈឺចាប់ទី1ខាតបង់នយោបាយវាជាការឈឺចាប់ទី2ហើយបើសិនជាយើងទាញយកទាំងអស់នេះជាទិលហីកហើយបូកជាមួយនឹងទិដ្ឋភាពនយោបាយក្រោយ16វិច្ឆិកាយើងឃើញថាគណៈបកប្រជាជននិងលោកហ៊ុនសែនខ្លួនឯងខ្លួននោះมันអាចទាញយកបេះដូងពលរដ្ឋបានដោយសុទ្ធចិត្តត្រឹមត្រូវទេគឺយើងមើលទៅក្នុងរូបភាពនៃការបាត់បង់របបមួយគឺនៅពេលដែលពលរដ្ឋមិនផ្ដល់ទំនុកចិត្តនិងផ្ដល់ទីលាក់ឆ្នោតដោយការគោរពស្រឡាញ់អាទាំងអស់នេះឯងដែលយើងអាចទាញមកធ្វើជាទិលហីកថាកម្លាំងខ្មែរនៅរឿងមឹមនៅមានភាកដីភាពចំពោះការផ្លាស់ប្ដូរនិងចលនាប្រជាធិបតេយ្យក៏ប៉ុន្តែអ្វីដែលវាជាចំណុចប្រហោងយើងមើលមិនទាន់ឃើញរោមិនទាន់បានគឺអ្នកដឹកនាំប្រជាធិបតេយ្យដែលមានវីរភាពគ្រប់គ្រាន់ក្នុងការប្រឈមនឹងបញ្ហាហើយយើងនាំគ្នានិយាយភាសាភូតបេះដូងខ្លួនឯងថាបើគេសម្លាប់មួយចូល10គេចាប់ដាក់គុកមួយឲ្យគេចាប់100អានឹងជាភាសាលួងចិត្តមិនគួរនិយាយតទៅទៀតទេគ្រាន់តែគេចាប់លោកកឹមសុខាមួយតំណាងរាស្ត្រភាគច្រើនមិនហ៊ានតាំងប្រហោះ Facebook ផងហើយចំពោះស្មាមើលអុយតម្លៃអញ្ចេះស្មាមើលឃើញពលរដ្ឋខ្មែរខ្លាំងប៉ុន្តែនយោបាយប្រជាធិបតេយ្យខ្សោយនយោបាយប្រជាធិបតេយ្យខ្សោយរត់បងប្អូនស្មាវាដោយសារផែនការស្មាវាត្រូវមកសិក្សារៀនសូត្របង្កើនគុណវុឌ្ឍខ្លះបានដល់ស្មានៅក្រៅប៉ុន្តែស្មាកំពុងពិចារណាក្នុងការវិលទៅជួយស្រុកស្មាវិញដែរហើយស្មាដូចជាមិនមានស្ដាយសំណោះអីថាយើងត្រូវសុខម្នាក់ឯងត្រូវរស់ត្រូវមានសេចក្តីថ្លៃថ្នូរវាសេចក្តីថ្លៃថ្នូរក្នុងទ្រង់មិនថាដូចអត់ចង់បានចម្រើនពុកពួកបើយើងរស់នៅដូចរស់នៅក្នុងទ្រង់មិនស្អុយអាចមិនហើយយើងចង់ទៅរស់សេចក្តីថ្លៃថ្នូរស្អីអញ្ចឹងបានថាវាល្មមដល់ពេលវេលាដែលយើងចេះធ្វើការរួមគ្នាហើយស្ដាប់មតិយោបល់ទៅទៅធ្វើជាមួយគ្នាទៅហើយស្មាសូមបិណ្ឌបាតទៅដល់អ្នកសកម្មជនអ្នកប្រជាធិបតេយ្យទាំងអស់មេត្តាកុំផ្ដោតអារម្មណ៍រឿងវ័យគ្នាឯងអ្វីដែលលោកដឹកនាំនេះលើកមិញថាគណៈបកប្រជាធិបតេយ្យនឹងកូនគណៈបកថ្មីថ្មីបើបង្កើតគណៈបកមកបើវ័យអ្នកប្រជាធិបតេយ្យបើវ័យគណៈបកសង្គ្រោះជាតិហ៊ានមករឿមផងវ័យផងទូកោផងពោះកលោផងហើយដល់ពេលគណៈបកប្រជាជនក្រិនហ៊ុនសែននិយាយថាខំវាសនាជីព្រោះគំប្រោប្រសាសំដាច់ហើយដល់កឹកហ៊ុនសែននិយាយថាអញ្ចឹងហៅគណៈបកទូទូចង់គមត្រូលគណៈបក9ត្រដប់រេងអគ្គលេខាគណៈបកប្រជាធិបតេយ្យមូលដ្ឋានសំអ៊ីនចេញសេចក្តីថ្លែងការណ៍មួយថាគមត្រូលប្រសាសសម្ដេចហ៊ុនសែនក៏ប៉ុន្តែបើនេះប្រជាធិបតេយ្យដូចគ្នានិយាយពួកនេះខំសម្បាមកដេកមិនតក់ហ្មងចឹងទៅអាទាំងអស់នេះឯងដែលយើងមើលទៅឃើញថាពលរដ្ឋខ្មែរវាខ្លាំងក៏ប៉ុន្តែអ្នកដែលធ្វើនយោបាយបង្កើតគណៈបកនយោបាយបើកណ្ដោជន់ផ្ដាច់ការធ្វើបានដោយស្រួលបំផុតទូស្គោវ័យត្លោរឹមហើយយ៉ាំពេញវាលនៃទាំងហេតុតាមដោយស្ម័គ្រចិត្តក៏ប៉ុន្តែបើប្រឈមតទល់ជាមួយនឹងរបបនេះសម្ងាត់គឺអត់ធ្វើទេចំណានពួកអរគុណប្រគុណម្ចាស់ខ្ញុំកណាស្ដាប់បានច្បាស់ដីការរបស់ប្រគុណម្ចាស់អំពីរឿងប្រជាធិបតេយ្យគណៈបកប្រជាធិបតេយ្យដូចគ្នានឹងហើយរិះគន់តែគ្នាឯងនឹងហើយខ្ញុំកណាសង្ឃឹមថាអ្នកនយោបាយទាំងអស់ពីខាងគណៈបកប្រជាធិបតេយ្យនឹងបានស្ដាប់ឮអំពីកិច្ចពិភាក្សារបស់យើងនារីត្រីនេះហើយខ្ញុំកណាក៏បានស្ដាប់ឮថាប្រគុណម្ចាស់នឹងក៏ចង់មុនទៅពេញវិញផងពេលកណាទៅពេញក៏ហៅខ្ញុំកណាទៅផងរួមតាជាមួយគ្នាអរគុណប្រគុណម្ចាស់ខ្ញុំកណាសូមក្រាបថ្វាយបង្គំលាប្រគុណម្ចាស់ហើយនឹងសូមលាលោកបណ្ឌិតមាសនេះដែលបានចូលរួមក្នុងកម្មវិធីផ្សាយរបស់យើងនេះពេលនេះបាទបាទបាទលោកនាងកញ្ញាទើបតែបានទស្សនាទូរទស្សន៍អាស៊ីសេរីផ្សាយចេញពីរដ្ឋធានី Washington នៃសហរដ្ឋអាមេរិកខ្ញុំបាទជួនចាត់បុតព្រមទាំងក្រុមការងារទាំងអស់នៃទូរទស្សន៍និងវិទ្យុអាស៊ីសេរីសូមជូនពរលោកនាងកញ្ញាឲ្យជួបប្រកបតែនឹងសេចក្តីសុខគ្រប់ប្រការបាទខ្ញុំបាទសូមអរគុណនិងសូមជម្រាបលារាត្រីសួស្តី